ស្វាគមន៍លោកលោកស្រីអ្នកនាងកញ្ញាវិលមកកាននេតិព័រមីនថ្មីថ្មីពី channel YouTube <coughs> Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard យើងខ្ញុំមានជាអត្ថបទបាព័រមីនថ្មីមួយចែកជូនដល់ប្រិយមិត្តបាទសំដាប់និងទស្សនាវីដេអូនៅក្នុង channel YouTube របស់យើងខ្ញុំដែលតេកតងទៅនឹងអ្នកចាក់វ៉ាក់សាំងប្រភេទ Pfizer ជាដុសជំរុញ បងកើនភាពសាំការពារអូមីក្រុងរហូតដល់ទៅ200ដងឯណោះលោកវិទ្យាបណ្ឌិតយ៉ងភូវោរ៉ាវ័នអ្នកជំនាញខាងមេរោគដល់លបៃលបាញរបស់ប្រទេសថៃបាននិយាយការពីថ្ងៃសៅរ៍មុននេះថាមនុស្សដែលបានចាក់វ៉ាក់សាំងបាស៊ីណូវ៉ាក់ចំនួន2ដោះហើយចាក់វ៉ាក់សាំងអាស្ត្រាស៊ីនីកាឬ Pfizer មានការការពារខ្ពស់ ប្រជាជននឹងបានរស់បំផ្លែងខ្លួនថ្មីប្រភេទអូមីក្រុងដែលដកស្រង់ការសិក្សាលើកេហៈតម្ពក់ map or zoo លោកវិជ្ជបណ្ឌិតយ៉ុងបាននិយាយថាមនុស្សដែលបានចាក់វ៉ាក់សាំង سين ូវ៉ាក់ពេញ២ដងហើយចាក់វ៉ាក់សាំងអត្រាស៊ីនីកាជាដងជំរញបង្កើនភាពសាំរបស់ពួកគេ100ដងឬក៏អាចឈានទៅដល់200ដងឯណោះបើចាក់វ៉ាក់សាំងប្រភេទ Pfizer ការចាក់វ៉ាក់សាំងទាំងពីរជាដោះជំរុញក៏បានបង្កឲ្យមានការកើនឡើងដ៏ធំនៃកោសិកា T ដែលត្រូវបានគេគិតថាមានប្រសិទ្ធភាពជាពិសេសក្នុងការប្រយុទ្ធប្រឆាំងនឹងវីរុស COVID បំផ្លាញខ្លួនដោយជាប្រភេទ Omicron ជាដើមតន្ទឹមនោះលោកយ៉ងក៏ជាប្រធានមជ្ឈមណ្ឌលឧត្តមវិទ្យាផ្នែកជំងឺវិទ្យាសាស្ត្រនៅសាកលវិទ្យាល័យ ជូឡាឡុងកនរំពឹងថានឹងបោះបាពុំលទ្ធផលស្ដៅជ្រាវរបស់ខ្លួនលើការប្រយុទ្ធប្រឆាំងនឹងអូមីក្រុងក្នុងប្រទេសថៃនៅសប្តាហ៍ក្រោយនេះដោយលោកបានបញ្ថានទៀតថាពីបាបញ្ថែមពីនេះលទ្ធផលនៃការសักសាលើយុទ្ធនេយការចាក់វ៉ាក់សាំងស៊ីណូវ៉ាក់និងអត្រាស៊ីនីកាឬ Pfizer ជាដោះជំរុញរបស់ប្រទេសថៃ នឹងត្រូវបានបោះពុំជាអន្តរជាតិក្នុងពេលឆាប់ឆាប់បាននេះផងដែរប្រពុបប្រពុប2 nation អញ្ចឹងប្រិយមិត្តទាំងអស់គ្នាអ្នកដែលចាក់ស៊ីណូវ៉ាក់បាទ2ដុសមានន័យថាដុសទី1ដុសទី2ដុសជំរុញបាទសិនជាបងប្អូនបានចាក់វ៉ាក់សាំងប្រភេទ Pfizer ឬក៏ Astra Zeneca អញ្ចឹងកោសិកាធីរបស់បងប្អូននឹងកើនឡើងសម្រាប់ការពារ បាទជាមួយអូមីក្រុងរហូតដល់ទៅ200ដងឯណោះនេះជាការលើកឡើងដោយបាទលោកវិជ្ជាបណ្ឌិតបាទដល់ឡា3មួយរូបនៅប្រទេសថៃបាទគឺលោកបាទយ៉ងភូវរវ័ននៅព្រមត្តដែលជាបាទវិជ្ជាបណ្ឌិតដល់អស់ចានៅប្រទេសថៃបាទនៅប្រទេសថៃអញ្ចឹងតាតតទៅដំណកម្មនេះបងប្អូនបាទចែករំលែកបន្តផងឲ្យប្រភពពីเทอร์เนชั่นជាចុងក្រោយអេមស្តង់ដាសូមជម្រាបលា